chẳng chẳng đó nè rương lựa rìa trái này cứ đạp nhận nhôm đời khi cả nà mà phép cọt sầm cua tờ lơ nè mùi chùm nuôn đó khăn sầu khám mê nâng chế đà bà rôm chùm bua ca đạp hay rồi hốt đòn miên nè khá lạ nâng tờ bật đau tờ ọp rôm tù miên côn rồi bọc luôn nâng mình ôi sạp tờ tiết nâng mình ôi sạp tờ tiết đòn chân tớ dương khơi chùm nội nâng dương miên cà ta mùi bùi bà rôm mình tên đòi cà ta ti mùi để dương thua bùi bà rôm gần lòng mốc cứ tiệ tù nâng ca an chân bàn dương miên cô đau rồi bọc dương ti mùi chùm rôn ca an hay cái dân khơi cái xuống ọp rộm bằng cơ tị vi ẩm nàn nó bê chạp chạp khả mụ nâng khả mụ nâng ta bê dân cái lệ khơi mà đó tì bì đè tì mùi dân cực thai về chạy ca sân thê rầm lôn bạch ta hơi ra hôn mà đó tì bì cứ tệ tu nâng ca sạch đạm hôm cả nà mà bê hiệp khuôn ai mà tố thuộc đà chụp nhôm nhôm đè bàn ọp rộm tù miên côn chào khá rư có bạp tàu chìa mệt bạp mệt phía khá mình ơi sạp nè ni mình ơi sạp nè nâu đọc bình chân dương khơi chân không chật dương dương chết tờ miên ca bùi bà rộm rồi hô tờ miên nè khá là tu là sạp một căn cam vịt thi bô chơi chỉ vượt bò dương tiết thay dương nâng sạp tờ mà nâu muộn mình nè rư gặp bì mình nè rư coi bụi dương nâng chung này giống rư coi lầm yên chân ban dương chết tờ bạc ca sầm rạp đờ nè đã thay chân á nè nè đã school than ta vật tân chụp bà ấy nè đã thay dương sạp tờ mà nâu mình nè á dương chế tập bậc ca một chế tập bậc ca một một tiệp lư dương chặt tụ thập tụ sai ní cứ chế tiệp lư công ban an để khăm men công an để rương mua bằng cách hàng cây một tiệp lư mò mà chặt lại một bọ sai nấu tì ní một nè đá chụp ba rương than tao và tân rương than xem xem nóng hơi nè để thay dương đáp té mặt hàng đó sẽ thế là bọ tiệp tô nâng đáp nè đã tình chẳng khi ông cả na tham biết chọn rộng lực rương đạp tích và vọt luôn bất tuần các bí chân năm và đông chân năm bí bốn pram bí bốn bổ mùi lăng tới nơi kháng xìm riêp ở tuần miền với sự thua á rư với sự dê rương ếp xe tê bần tế xâm đạp lục rù bút sử vốn nhóm cả năng hoa phép đạp bí cao cao bổng buôn hay chứ cao bổng bay cao bổng buôn bí bốn ấy nâng cứ đáp đôi xa xét ở lộ ta để nói chút kia lộ mô biểm rạch nóng xét cô lịch luôn nhưng cô đáp đôi là nghĩa chẳng ta là nghĩa bằng năng ta đáp ai hay còn nói chụp kia tiền nó không bày đôi kia và nó vọt nóng nóng bày nhưng trong cả năng mà biệt cho mùi lộ ta nóng nâu còi chá bày chanh phật bị vọt mó nó thơ gần lên nâu còi nhưng ta chẳng đáp rồi hốt đáp lục rưu nóng rồi hốt nâng cần hay chóng bạp đào nhẹ nhồm hay còi mô bây giờ bì bọn bày bì bọn ấy nâng ấy bì bọn bì bì bọn bày nâng là nó xìm riêng miên vật dụ tìm mùi tên còn nó bởi nhé vì vật dụ cứ vật dụ bởi dọn vật dụ bởi dọn tạm đàn đạp cảm vật thi nè ti vập và thua anh chăng đăng thế là hốt xưng thả bọt chùm riêng với nhá bọt chùm riêng nó cảm vật thi nâng chăm ban xưng là thằng o ha chăm ban o pro bê nè để tu sạp cho ruông bê rè trai chăng tớ kê nè dê âm bì chơi sầm nua chơi ai khla chân tư còn nó mình chăm nè nó cắn cầm thì nương tê plap đồ chơi là đè rồi hai dân chăm trong khi rồi hốt đào nước khơi sai chờ bỏ ôn mình nè nó tu sạp tới bị kẹt nè tê ấy cột cũng mong cột gì thôi snack snack cho mua nè nó này tì vào thua có cột thay chồng coi xong bớt nè này chia để chia sai rồi nó nuốt bớt nè này chia ai sai đó có thể là nay chưa được xây ấy cho nó có thể mình trai đó có thể chăm bọt té trong cả năm pháp phép xưng chăm thằng ơ bọt nào chùm nguồn nóng ơ nè nay chưa ai xây chỉ vượt mình vuột ấy bảo màn nâng cứ chăm hay tì bí nữa ná tì muối đập lục rù tì bí sạp nè tì nâng tì bay chập đám miền vì sự mùi tiết cứ nè tì và bật thua nâng bảo vọt xa rừng tì vọt xa nâng và bật thua nâu khẽ xìm riệp nâng dương ở tuần dây đo tu thì dây từ vị trụ còn năng hay còn nó vị trụ nữa căn cặp đôi rết sầm một hay rết sầm một nó bờ nhẹ nhôm để thuộc tam đan tu được tu nè ti đôi chia sập hia internet còn nó miên đôi chia nhôm chạy da nhôm đôi propi nè say mà nè nhôm chạy da nhôm say thì ở chạm bón tam
ម្នាក់ដែលតែងគាត់ហៅចូលមកឈ្មោះរេតសមុទ្រដែលតាកទងចេះគំនូចេះគូចេះអីហើយគាត់ចេះខាងកាយមគ្គទេសទេសចរហ្នឹងគាត់អាចដើរបាន2ចំពោះគាត់ណាណាមានគាត់ដើរភាគច្រើនក៏ដើរកាយភាសាថៃឯងអង់គ្លេសគាត់ប្រើបានមកល្មមមកគាត់ដើរបានដែរធ្លាប់ជួបគ្នាធ្លាប់និយាយក្នុងកម្មវិធីទេចូលគាត់ទៅរហូតចឹងនៅទីប្រវត្តិសាស្ត្រនៅទីវប្បធម៌អីជ័យគ្នាអញ្ចឹងអាចឃើញគាត់នឹងគឺជាម្ចាស់កម្មវិធីប៉ុន្តែកម្មវិធីនោះត្រូវបានបិទដោយសាររឿងមនីសនិងរឿងពវេសន្តរដែលខ្ញុំកណាត់មកភាពលើកនៅស៊ីមរៀបថ្ងៃមុនអញ្ចឹងស្ដាប់គាត់រហូតដល់ក្រោយមកមានប៊ុនគឿនហើយនឹងសុមណោចំពោះប៊ុនគឿនសុមណោឈានចូលទឹកដីស៊ីមរៀបដំបូងមកជាព្រះសង្ឃឯងមកជាព្រះសង្ឃទេហើយពេលនោះសុមណោសឹកមុនប៉ុន្តែបើតាមអ្នកដតីគេនិយាយប្រាប់ខាងក្រៅឆាកឯណាព្រោះពីនោះសត្វសច្ចាជាមួយគ្នាអឺមិនថាសច្ចាទេនិយាយក្នុងវសុហ្នឹងដើម្បីឲ្យញាតិញោមស្ដាប់ហ្នឹងគឺថាជាមិត្តភក្តិដល់ដៃគូដល់ល្អិតសមួតមិនអាចអ្នកណាមកបំបែកបំបាក់ឬទៅណាយមួយគ្នាអូគ្រាបរបរោះណាយើងស្ដាប់ទៅមើលទៅស្រឡាញ់គ្នាអស់អាចអស់នោមមកតែអញ្ចឹងខឹងទៀតខឹងតែរឿងយាយអាក្រក់ហ្នឹងដល់ពេលអញ្ចឹងទៅស្ដាប់ទៅតាមឆាកក្រៅថាស្រឡាញ់ស្រីមួយពីរនាក់ដល់ពេលអញ្ចឹងបែកគ្នាបែកប៉ុសគ្នាសុំមនុស្សតបានអ្នកនោះមុនតើបានអ្នកនោះហើយរងថ្ងៃនៅរូស៊ីតាមវិជុអញ្ចឹងនិយាយធัวហើយចាំប្រពន្ធទៅប្រពន្ធលក់ស្បង់ចពោទៅបបួលទៅនេះទៅនោះខ្លះទៅហើយគេនឹងហើយដែលសារបង្កើតកម្មវិធីទៅស្រុកក្រៅនោះបង្កើតណាស់ហើយខែនឹងធ្វើបន់ស្លឹកពោខែក្រោយស្លឹកពោពីប្រាក់ខែក្រោយស្លឹកពោពីមាសហើយខែក្រោយគេធ្វើដើមពោម្ដងស្លឹកម្ដងមេម្ដងដើមថាមានវិធីគេរហូតហើយគេមានធัวសូត្រជាភាសាបាលីវេអីគេមែអ្នកអីមែយ៉ាងភន្តេពុទ្ធស័កពោធិណាណៃតោអញ្ចឹងតោគេអូគេចេះបាលីហ៎គេយកបាលីយកបាលីហ្នឹងគេមិនសួរបួលថាបាលីហ្នឹងព្រះអ្នកថាទៀតគេប្រមូលភាសាបាលីបានចុកមាត់ព្រះបាទព្រះតោបាទហ៎តែព្រះអ្នកថាទៀតតែព្រះមិនមែនថាអញ្ចឹងទេដល់ពេលយើងប្រមូលបាលីភាសាបាលីចុកមាត់ព្រះចុកមាត់ចុកម៉េចចុកថាហ្នឹងព្រះអ្នកថាទៀតគឺគាត់ពេលហ្នឹងស្ដាប់អស់ពីគាត់អស់ពីរ៉េតស្មូតអស់ពីគាត់និយាយទៅថាអស់គាត់មិនទេអស់នឹងដោយសារថាពួកគាត់នឹងត្រូវបានទទួលរងការវាយប្រហារប្រហែលជាពីខំមុនលឿននឹងដែរហើយមើលទៅនៅសៀមរាបព្រោះគេនិយាយប្រាប់ថាទៅប្រមូលលុយប្រមូលកាក់ប្រមូលមាសប្រាក់រហូតដល់គ្រឿងក្អូបទៀតញាតិញោមអត់ពិចារណាសំបីតែគ្រឿងក្អូបអស់ប្រមូលយកទៅដែរក៏ចំនួននោះចំនួន2000ជាង2003 2004 2005 2006អីនឹងកម្រងាយមានញាតិញោមណាយើងទៅក្រៅណាតែបើមានអ្នកទៅវិញផ្ញើបើមានអ្នកទៅវិញគឺគាត់ផ្ញើគាត់ចូលពេលនោះខ្ញុំកាក់ណាស់ថាភាពលេងតិចៗដែរទៅលេងតិចៗដែរទៅព្រះហ្នឹងមិនដែលចាយលុយចាយមាសចាយប្រាក់ទេហើយអ្នកដែលតែងផ្ដល់ដំណឹងថាទៅតែភ្នាក់ច្រើនតើត្រឹមថៃទេតើអត់ទាំងថៃអស់តិចណាស់ហើយក៏ដេកនៅក្នុង2 3ថ្ងៃមកវិញឡើងវសុអញ្ចេះញាតញោមជូនបនញាតញោមនេះណាសូមអនុមោទនាហើយបានបូជានៅមាសប្រាក់អីចឹងទៅនៅពុទ្ធភូមិដែនដីពុទ្ធភូមិជាដែនដីកំណើតរបស់ព្រះសម្មាសម្ពុទ្ធចឹងទៅហើយគឺថាបានបន់ច្រើនណាស់មិនងាយទេមិនងាយណាស់ទៅដល់ទៅបានក្រាបថ្វាយបង្គំដែលព្រះសម្មាសម្ពុទ្ធស្អប់ពួកនៅក្រាបលូនមិនដែលបានទៅក្រាបថ្វាយបង្គំនៅទីនោះទេថាបានបន់ច្រើនណាស់ហើយគេមកចែកបន់គ្នាហួហែគ្រឹកគ្រាកចឹងទៅហើយញាតិញោមនេះក៏សាធុគេដេកទេសនានៅទិនថៃហ្នឹងមានគេផ្ដាល់ដំណឹងមកអញ្ចឹងហើយអ្នកដែលផ្ដាល់ដំណឹងអ្នកទៅជាមួយទៀតផេកគាត់ជ្រិញគាត់មិនដឹងទេគាត់ខូចដឹងគាត់ស្អប់ពួកទៅខូចពេកមិនដឹងម្ដងទៅតែក្រោយមកចេះមានរឿងបញ្ហានឹងវត្តនៅខ្លួនឯងផ្ទាល់ហ្នឹងក៏ត្រូវបានសឹកហើយបួសសឹកមានបញ្ហាចាញ់បាត់ហើយតែប្រមាណខែមុននេះដែលថាបកលុយគេអស់60000នោះហើយបងគឺនោះហើយថារត់ចាញ់ពីនោះបាត់សឹកហើយរត់មកបួសនៅកន្លែងខេតផ្សេងទៅជាវរៈបរោះឬទៅជាអាយដលរបស់ញាតិញោមនៅខេតផ្សេងទៅជាអាយដលរបស់ញាតិញោមនៅខេតផ្សេងអត់មានគិតថាចាត់ការហើយអត់ទេណាបដ້ອຍឲ្យទៅខូចឲ្យទៅបោកញាតិញោមកន្លែងផ្សេងទៀតបានគ្រប់តែកន្លែងអញ្ចឹងញាតិញោមមើលកាត់ចោលត្រឹមដល់រឿងស្ដាប់កាត់ចោលត្រឹមដល់សិនតាមវិសុខងាកទៅតាមទូទាស់វិញហ្នឹងណាយើងចាប់ដើមរឿងទូទាស់វិញមានតែសម្ដេចនយោហ្នឹងឯងថារលសម្ពោធព្រោះយើងកាលនោះអត់មានកម្មវិធីអីកម្រងាយមានវិធីទទួលសញ្ញាបត្រឬក៏ណៃទៅចូលរួមកម្មវិធីផ្សេងៗគេសាអញ្ជើញគាត់ទៅសម្ពោធឆ្លងនេះបញ្ចុះសិលាសាងសង់នេះហើយនឹងសម្ពោធដែលសាងសង់សមិទ្ធផលហើយនោះ
អញ្ចឹងរាល់ការរាល់ការលើកឡើងរបស់សម្ដេចព្រោះពេលនោះមានទូទាស់ប៉ុស្តិ៍លេខ5ប៉ុស្តិ៍បាយ័នហ្នឹងឯងប៉ុស្តិ៍លេខ5ហៅទូទាស់តូអីយុទ្ធពលខេមរៈភូមិមែនហ្នឹងទូទាស់ប៉ុស្តិ៍លេខ5រងឯងដែលមើលទៅទូទាស់ហ្នឹងឃើញនៅពលិកកម្មគ្រឿងសវឹងពេកក៏ខ្ជិលមើលទៅដល់ពេលអញ្ចឹងទៅមិនដែលថាមិនដែលច្រឡោះដែលច្រឡោះនៅការសម្ពោធមួយណាដែលសម្ដេចនាយកនឹងអញ្ជើញទៅទេអត់ទេស្ដាប់រហូតដែលច្រឡោះទេហោដល់ក្រោយមកនេះចាប់ផ្ដើមម្ដង2006 2007អីនេះមានអង្គការសិទ្ធិមនុស្សឬអង្គការសិទ្ធិមនុស្សដែលយើងហៅថាសិទ្ធិមនុស្សក៏បានសិទ្ធិមនុស្សក៏បានពេលនោះអ្នកដែលប្រធានអង្គការហ្នឹងតាមតែដឹងមកគឺលោកកឹមសុខាញោមកឹមសុខានោះញោមកឹមសុខាហើយនិយាយពីថាស្ដាប់គាត់ពេលដែលស្ដាប់គាត់ពេលណាក្នុងចិត្តគឺស្អប់ដាក់យកនោះមកនិយាយត្រង់និយាយអស់ហ្នឹងណាក៏ដែរនិយាយរឿងស្ដាប់វាទៅគឺនិយាយហ្មងដាក់យកថាមិនថាទៅស្ដាប់ហើយស្អប់មែនទេពេលស្ដាប់គាត់ស្ដាប់ទៅមើលទៅដាក់យកនោះអក្រក់ហ្នឹងហ្មងណាស្ដាប់គាត់គឺអញ្ចឹងគាត់ដូចជាថាលើតោះដាច់ថាយើងស្ដាប់ហើយទោះឲ្យយើងខឹងហ្មងណាទោះឲ្យយើងក្តៅក៏ហាយនឹងដាច់យកភាសាចង់និយាយថាភាសាដូចជាដើមដានបានជួបគាត់ទៀតជួបពេលនោះកាលនោះខ្ញុំកណ្ដាលធម្មភាពមានទួនមកភ្នំពេញឯនៅខេត្តនោះព្រោះគាត់មានកម្មវិធីមួយគាត់ហែដឹងជាហែស្អីគេទេប៉ុន្តែពេលយូរទៅជាអាណិតមនុស្សអាណិតសត្វអើជាបោទេសគោទៅនឹងជាបោត្រឹមណាទេទៅជួបនោះជាសិលៀបនោះឃើញគាត់បោទេសគោតើពីភ្នំពេញក៏យើងស្ដាប់ព័ត៌មានស្ដាប់វិទ្យុគាត់អញ្ចឹងវិទ្យុសិបនោះហ្នឹងតើអញ្ចឹងទៅហែពីភ្នំពេញទៅសិមរៀបហើយក៏បានជួបនៅសិមរៀបដឹងទៅស្ដាប់ព័ត៌គូថាស្ដាប់ហើយទោះឲ្យយើងមែនតែនទៅណាយើងនិយាយរឿងស្ដាប់ណាអាចស្អប់អ្នកដតីមែនអាចស្អប់ស្អប់ដៃយកឲ្យយើងទៅហើយគាត់និយាយភាកច្រើនឌីមដាមបើអ្នកទាំងអស់គ្នាចេះស្ដាប់ណាកន្លែងហ្នឹងភាកច្រើនឌីមដាមហើយប៉ុន្តែស្ដាប់ពេញចិត្តហ្មងណារហូតដល់ខ្ញុំកណ្ដាលថាភាកឆ្លើយសំណួរបាទធម៌មួយថ្ងៃមុនណូព្រះបាទធម៌មុខនឹងព្រះបាទធម៌មុខនឹងចេះវាគាត់ហ្នឹងគាត់នោះដូចវេទការនៅវត្តពូលង្កាមិនដឹងទេម្ដុំជិតហ្នឹងវេទការអង្ការសិទ្ធិមនុស្សនោះហើយគាត់និយាយថាមានគាត់និយាយថាអីគេព្រះបាទធម៌មុខគឺគាត់ហ្នឹងហើយបើមិនគាត់និយាយក៏មានអ្នកឡើងនិយាយនឹងទៀតដែរនិយាយភាសាហ្នឹងណាជីសេះសសរៀងនគរ3អីហ្នឹងអញ្ចឹងគាត់អង្គុយញឹមបានលឺពាក្យហ្នឹងអញ្ចឹងទៅដល់ពេលបន្តទៀតបន្តទៀតក្រោយនឹងមកទៀត2007នឹងដែរ2007នឹងស្រាប់តែមានអង្គការមួយទៀត TDO នឹង T ហើយ Training D Development and O នឹង Organization នឹងហើយតែបើហេតុផែអញ្ចឹងហើយចាប់ដើមស្ដាប់អង្គការ TDO នឹងបានទៅប្រតិកម្មជាមួយប្រធានអង្គការ TDO នឹងហើយគឺមេបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឬយើងនិយាយថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងពេលដែលស្ដាប់ហ្នឹងចាប់ដើមប្រតិកម្មដោយសារគាត់ហ្នឹងយើងស្ដាប់ពីអ្នកដតីផងទេថាទៅហ្នឹងអ្នកដតីគេប្រាប់ថាគាត់ហ្នឹងម្នាក់ហ្នឹងមើងងាយលោកថាអោយលោកអីអញ្ចឹងទៅដូចអន់ជាងសັດអន់ជាងធៀបអីអញ្ចឹងយើងធ្លាប់តែនួតខ្លាំងដែរចាប់ពីបួសមកមិនដែលមានអ្នកថាអន់ជាងសັດឬថាអញ្ចឹងសួរទ្រាំបានអីចង់ខើយស្បងដាញ់ធៀបផងដៅចុចមកមកហើយចុចមកតាំងតឹងទឹះទៀតពេលចុចមកនឹងអត់ទាន់បានស្ដាប់គាត់ទៀតហ្នឹងក៏នោះអត់ទាន់បានស្ដាប់គាត់ទៀតចុចមកតាំងតឹងទឹះដោយសារលោកមិត្តភក្តិដែលរៀនជាមួយគ្នានោះលោកប្រាប់ថានោះលោកខំវាសនាស្អីគេនោះលេងជេរលោកថាលោកអីអន់ជាងសັດជ្រូកទៅទៀតចែតែថ្ងៃមុនខ្ញុំកាត់ដានថាភាពនិយាយបន្តិចចុងម៉ោងណាទាំងថ្ងៃនេះនិយាយឲ្យបានអស់បដ ாய் ទៅហើយក៏អញ្ចឹងនឹកឃើញថាឥឡូវមានលេខទូរស័ព្ទគាត់អត់សួរគេទៀតខ្លាហានដល់ថ្នាក់នឹងយើងមិនទៅខ្លាំងដែរអញ្ចឹងទៅក៏បានគេឲ្យលេខទូរស័ព្ទចុចភ្លាមនៅក្នុងសាលានៅពុទ្ធកៈវត្តរាជបូហ្នឹងគាត់ក៏លើកជម្រាបសួរយកអាត្មាខំមុនលឿមហៅទូរស័ព្ទទៅពីខាងខេត្តសិមរៀបទៅវត្តអែនកសៃជាទូទៅអាត្មាឲ្យទៅហៅទូរស័ព្ទទៅគេគឺអាត្មាតែងតែឧទិសនាមខ្លួនឯងមុនដើម្បីឲ្យគេដឹងបានគាត់នោះកណាថ្វាយកុំគុណចាស់គាត់ដឹងកណាថ្វាយកុំគុណចាស់ចម្រើនពោឲ្យបងអាត្មាឮថាបងហ្នឹងជេរលោកថាលោកហ្នឹងអន់ជាងជ្រូកមែនអត់ហើយសួរគេថាយើងមែនអត់ទៀតគាត់ថាកណាថាមែនតើប៉ុន្តែគុណចាស់បានស្ដាប់ភាសាកណាទាំងស្រុងមកអត់ថាអត់ទេអាត្មាលោកទៅប្រាប់ឲ្យបងគួរថាឲ្យលោកចង់ឆ្លៀតស្ដីឲ្យគាត់សិនស្ដីគាត់សិនចាំស្ដាប់ហេតុផល
บ้องกูทายโลกจังที่ตัวไปอย่างนั้นโลกกับกูแต่กรอบไอ้คลาบ้องก็ต้องไปเจ้าบกฏฮะเพื่อสากนันเจให้ยังก็มันต่อไปเชิญได้ยังแต่ปนังเต้เพื่อสากนันเจคุณเจ